សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សដែលសិក្សាស្រាវជ្រាវតាក់ទងទៅនឹងមេរៀនផ្សេងក្នុងភាសាអង់គ្លេស Computer គណិតវិទ្យានិងគណនេយ្យថ្ងៃនេះនាងខ្ញុំមានប្រធានបទល្អណាជូនដល់បងប្អូនប៉ុន្តែជាដំបូងសំណូមពរសូមប្រិយមិត្តជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education តាមរយៈ App YouTube ក៏ដូចជា Facebook Page នាងខ្ញុំផងហើយនឹង Page មួយទៀតនៅក្នុងបណ្ដាញ Facebook គឺ Computer 168អូខេដើម្បីកុំឲ្យខាតពេលវេលាយូរសូមប្រិយមិត្តទាំងអស់គ្នាចូលទៅប្រធានបទយើងនៅថ្ងៃនេះនាងខ្ញុំនឹងធ្វើការបង្ហាញពីកម្មវិធី Microsoft Excel ក្នុងការបង្កើត graphic Gantt ក្នុងការគ្រប់គ្រងគម្រោងភាសាអង់គ្លេសគេហៅថា Gantt chart for project management ប៉ុន្តែជាដំបូងនេះខ្ញុំចង់បង្ហាញប្រិយមិត្តតាក់ទងទៅនឹងអ្វីទៅជាគម្រោងអូខេគម្រោងគឺមានចំណុចពិសេសណា5ដែលខ្ញុំចង់បង្ហាញគម្រោងគឺត្រូវការច្បាស់លាស់ជាក់លាក់វាស់វែងបានអាចសម្រេចបានមានឆន្ទៈក្នុងការសម្រេចហើយនឹងសម្រេចបានទាន់ពេលវេលាអញ្ចឹងគេហៅថា smart ណាមាន5ចំណុចនេះជាដំបូងហើយនៅក្នុងការអនុវត្តគម្រោងគឺមានដំណើរការវា5គឺទី1គឺការផ្ដួចផ្ដើមគំនិតទី2គឺកំណត់គម្រោងទី3គឺការអនុវត្តគម្រោងទី5សំទោសគឺទី4គឺនៅពេលដែលយើងចាប់ផ្ដើមត្រួតពិនិត្យគម្រោងនិងលទ្ធផលរបស់វាថាតើវាត្រឹមត្រូវនិងសមស្របតាមការចង់បានរបស់គម្រោងហើយឬនៅប្រសិនបើមានកំហុសយើងត្រូវការវាតម្លៃរួចហើយយើងកែតម្រូវហើយនៅពេលដែលយើងកែតម្រូវត្រឹមត្រូវគម្រោងយើងនឹងជោគជ័យអញ្ចឹងយើងបញ្ចប់វាតែម្ដងណាអញ្ចឹងឆ្លងកាត់5ដំណាក់កាលហ្នឹងអូខេដើម្បីកុំឲ្យខាត់ពេកយើងចូលទៅប្រធានបទខ្ញុំណែនាំតែប៉ុណ្្នឹងបានហើយអញ្ចឹងគម្រោងនៅត្រង់នេះអញ្ចឹងដូចខ្ញុំបានបង្ហាញអញ្ចឹងនៅក្នុងការកំណត់គម្រោងទី1គឺយើងត្រូវការភាពច្បាស់លាស់គេហៅថាអនុវត្តតាម SMART គឺយើងត្រូវការច្បាស់លាស់តាក់ទងទៅនឹងគម្រោងអញ្ចឹងឧទាហរណ៍ថាពេលនេះខ្ញុំចង់បង្ហាញប្រិយមិត្តតាក់ទងទៅនឹងការបង្ហាញការគូក្រាហ្វតាក់ទងទៅ Gantt chart ដែលតាក់ទងទៅនឹងគម្រោងការបណ្ដុះបណ្ដាលផ្នែកលក់ចាអញ្ចឹងខ្ញុំបានកំណត់ពេលវេលាច្បាស់លាស់គឺថ្ងៃទី3កុម្ភៈរហូតដល់ថ្ងៃទី14កុម្ភៈឆ្នាំ2020ណាកម្មវត្ថុដើម្បីអភិវឌ្ឍសមត្ថភាពបុគ្គលិកលក់ថ្មីដែលអត់ទាន់មានបទពិសោធន៍អញ្ចឹងសកម្មភាពនានាដែលឆ្លងដំណាក់កាលទាំង5ដែលខ្ញុំបានបង្ហាញត្រួសមិញគឺផ្ដួចផ្ដើមធ្វើគម្រោងអនុវត្តគម្រោងកែតម្រូវនិងគ្រប់គ្រងគម្រោងហើយនឹងបញ្ចប់គម្រោងអញ្ចឹងបង្កើតបានជាសកម្មភាពទាំង10នេះដោយសង្ខេបណាសកម្មភាពទី1គឺតាក់ទងទៅនឹងការរៀបចំសំណើ proposal sale proposal ណាខ្ញុំកំណត់យកថ្ងៃទី3ហើយ approve saving training proposal គឺនៅពេលដែលគម្រោងនេះចប់រួចរាល់គឺជាមានការអនុម័តគឺខ្ញុំសន្មតថាទុកឲ្យថ្នាក់លើគាត់ត្រួតពិនិត្យនិងចាត់ចែងកែតម្រូវអនុម័តគឺនៅថ្ងៃទី4និងសកម្មភាព organizing តាក់ទងបន្ទាប់ពីថ្នាក់គ្រប់គ្រងគឺគាត់អនុម័តឲ្យធ្វើយើងក្រុមយើងខ្ញុំនឹងមានការរៀបចំការប្រជុំដើម្បីបែងចែកការងារគឺខ្ញុំជ្រើសរើសទៅដល់ថ្ងៃទី5ខែកុម្ភៈដដែលហើយបន្ទាប់មកទៀតខ្ញុំរៀបចំបញ្ជីឈ្មោះបុគ្គលិកដែលត្រូវបណ្ដុះបណ្ដាលផ្នែក sale ណាហើយនៅពេលដែលខ្ញុំរៀបចំ preparing training list for sales team រួចខ្ញុំចូលដល់ជំហានបន្ទាប់គឺខ្ញុំចាប់ផ្ដើមរៀបចំសម្ភារៈសម្រាប់បណ្ដុះបណ្ដាលណាអញ្ចឹងដំណើរការមិនទាន់ចាប់ផ្ដើមដំណើរការប៉ុន្តែជាការក្រងរបស់យើងត្រូវការរៀបចំមុនអញ្ចឹងយើងត្រូវការទិញសម្ភារៈដែលខ្វះខាតក៏ដូចជារៀបចំសម្ភារៈដែលយើងត្រូវការប្រើប្រាស់ក្នុងដំណើរការបណ្ដុះបណ្ដាលបន្ទាប់មកទៀតដំណាក់កាលទី6ខ្ញុំជ្រើសរើសការគ្រប់បណ្ដុះសំទោសគឺរៀបចំបន្ទប់បណ្ដុះបណ្ដាលគឺ preparing training room ដើម្បីឲ្យបន្ទប់ប្រជុំក៏ដូចជាបន្ទប់បណ្ដុះបណ្ដាលនឹងមានលក្ខណៈគេហៅថាផាសុកភាពសម្រាប់សង្ខារកម្មក៏ដូចជាអ្នកបណ្ដុះបណ្ដាលក្នុងការបណ្ដុះបណ្ដាលនិងទទួលការបណ្ដុះបណ្ដាលអូខេបន្ទាប់ពីរៀបចំដំណើរការរួចរាល់អស់បែងចែកការងាររួចអស់ហើយគឺយើងចូលដល់ការអនុវត្តគឺដល់ថ្ងៃកំណត់ដែលយើងអនុវត្តការបណ្ដុះបណ្ដាលណាអញ្ចឹងដំណើរការនៃការបណ្ដុះបណ្ដាលបន្ទាប់មកទៀតនៅពេលដែលបណ្ដុះបណ្ដាលរួចយើងត្រូវមានសកម្មភាពមួយទៀតគឺតាក់ទងទៅនឹងការតេស្តសមត្ថភាពសាកល្បងក៏ដូចជាការអនុវត្តការបណ្ដុះបណ្ដាលសាកល្បងណាបន្ទាប់ពីយើងធ្វើតេស្តក៏ដូចជាអនុវត្តហើយយើងធ្វើការប្រមូលឲ្យគាត់ធ្វើ role play ហើយយើងវាតម្លៃកែតម្រូវទៅលើកំហុសឆ្គងមួយចំនួនដែលកើតឡើងនៅក្នុងពេលដែលយើងដែល
សកាកម្មគាត់ទទួលការបណ្ដុះបណ្ដាលពីយើងតែគាត់មានចន្លោះខ្វះខាតឯណាយើងកែតម្រូវមកហ្នឹងគេហៅថា role play and evaluating self training ណាកន្លែងហ្នឹងហើយនៅពេលដែលយើងវាតម្លៃនឹងកែតម្រូវគាត់រួចហើយអញ្ចឹងគម្រោងយើងនឹងទទួលបានលទ្ធផលហើយយើងបញ្ចប់ដោយផ្ដល់នូវ certificate ថតរូបជុំគ្នាជាដើមនិងញ៉ាំអាហារសម្រន់មួយចំនួនទៅណាប៉ុន្តែមិនមែនមានន័យថាញ៉ាំតែពេលហ្នឹងក្នុងដំណើរការបណ្ដុះបណ្ដាលនេះក៏អាចញ៉ាំដែរណាប៉ុន្តែក៏តិចតួចហើយបញ្ចប់នេះយើងអាចមានកម្មវិធីបិទវគ្គអញ្ចឹងទៅណាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយើងចូលទៅក្នុងការគ្រប់គ្រងការរៀបចំអញ្ចឹងសកម្មភាពទាំង10នេះត្រូវធ្វើដំណើរធ្វើការកំណត់ចាប់ផ្ដើមដំណើរការតាំងពីថ្ងៃទី3រហូតដល់ថ្ងៃទី14ខែ2ណា Cert of February 2020 to 14 of February in 2020ណាគឺដំណើរការនេះដែលដកចេញនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាខ្ញុំសូមធ្វើការបង្ហាញពីរបៀបគូសឆាតនេះដើម្បីសម្រួលដល់បងប្អូនក៏ដូចជាសិស្សានុសិស្សនិស្សិតដែលមានបំណងសិក្សាពីរបៀបសរសេរក៏ដូចជាការគូ Gantt chart នេះយើងអនុវត្តនៅក្នុងកម្មវិធី Microsoft Excel ដោយបងប្អូនអាចរៀបចំទម្រង់ផ្សេងៗតាមចំណូលចិត្តក៏ដូចជាទម្រង់នៃការរៀបរដ្ឋបាលរបស់បងប្អូនណាទីហើយខ្ញុំសន្មតថាក្រុមហ៊ុននេះគឺបើកវគ្គគម្រោងតាក់ទង Sales Training Project មក workshop ចឹងក៏បានដែរហើយខ្ញុំដាក់ logo អីចឹងមកហើយខ្ញុំកំណត់ថ្ងៃទីម៉ានមកកម្មវត្ថុគឺខ្ញុំកំណត់តាក់ទងការបណ្ដុះបណ្ដាលដើម្បីអភិវឌ្ឍសមត្ថភាពអូខេហើយអ្នកណាសរសេរគម្រោងអញ្ចឹងទៅក៏បានអត់ទៅអូខេស្រេចតែយើងណាហើយបន្តមកទៀតខ្ញុំធ្វើការរៀបចំគម្រោងសកម្មភាពណាមាន1 2 3 4 5ដល់10ហ្នឹងមកដែលខ្ញុំបានបង្ហាញត្រួសមិញបន្តមកទៀតយើងដាក់ថ្ងៃការបរិច្ឆេទហ្នឹងងាយយើងដាក់មកថ្ងៃណាណាអូខេបន្តមកទៀតយើងធ្វើការកំណត់តើសកម្មភាពទី1ការរៀបចំសំណើយើងធ្វើប្រហែលថ្ងៃអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញឧទាហរណ៍ថានៅក្នុងរូបនេះយើងធ្វើដូចក៏បានបាច់ដូចក៏បានដែរណាដោយរូបនេះខ្ញុំធ្វើការបង្ហាញនេះគឺខ្ញុំធ្វើគម្រោងសកម្មភាពទី1នោះមួយថ្ងៃសកម្មភាពទី2គឺមួយថ្ងៃដែរសកម្មភាពទី3ក៏មួយថ្ងៃសកម្មភាពទី4ក៏មួយថ្ងៃសកម្មភាពទី5 2ថ្ងៃសកម្មភាពទី6 2ថ្ងៃសកម្មភាពទី7 2ថ្ងៃសកម្មភាពទី8 1ថ្ងៃសកម្មភាពទី9ទី10គឺខ្ញុំធ្វើមួយថ្ងៃដែរណាអូខេអញ្ចឹងកន្លែងនេះគឺយើង highlight តាក់ទងថ្ងៃដែលអនុវត្តដើម្បីកុំឲ្យគម្រោងយើងធ្វើទៅយឺតយ៉ាវណាកុំឲ្យវាខុសពេលវេលាដែលយើងកំណត់ហើយកុំឲ្យវាប៉ះពាល់ដល់ការងារប្រសិនបើយើងធ្វើខុសគម្រោងដែលយើងគ្រោងទុកវាធ្វើឲ្យគម្រោងយើងបរាជ័យណាអូខេនឹងហើយដែលអាចឲ្យយើងគ្រប់គ្រងពេលវេលាយើងបានល្អក្នុងការអនុវត្តគម្រោងឲ្យទាន់ពេលវេលានិងត្រឹមត្រូវជោគជ័យអនុវត្តបែប smart ណាគឺឆ្លាតវៃហើយឆ្លាតវៃបំផុតណាអូខេអញ្ចឹងចូលទៅក្នុងទម្រង់នៃការរៀបចំអញ្ចឹងឧទាហរណ៍ណាខ្ញុំបាច់ធ្វើដូចមុនក៏បានដែរខ្ញុំបង្ហាញអ្នកនរគ្នាសកម្មភាពទី1តាក់ទងទៅនឹងការរៀបpreparing sales training proposal គឺការរៀបសំណើគម្រោងឧទាហរណ៍ខ្ញុំធ្វើមួយថ្ងៃខ្ញុំ highlight មកខ្ញុំដាក់ថ្ងៃទី3ខ្ញុំជ្រើសរើសថ្ងៃណាបន្តមកទៀតថ្ងៃទីពេលដែលខ្ញុំរៀបចំគិតពិចារណាអស់ខ្ញុំឲ្យថ្នាក់លើខ្ញុំឆែកនឹងត្រួតពិនិត្យកែតម្រូវគឺខ្ញុំឲ្យគាត់នៅថ្ងៃទី4ហើយខ្ញុំមានរយៈពេល1ថ្ងៃណាដើម្បីទទួលបានការអនុម័តដែលមានកំហុសឆ្គងកែតម្រូវណាឲ្យទាន់ពេលបន្តមកទៀតនៅពេលដែលគាត់អនុម័តខ្ញុំចាប់ផ្ដើមរៀបចំការប្រជុំជាមួយនឹងសមាជិកគណៈកម្មការដែលពាក់ព័ន្ធដើម្បីអនុវត្តបែងចែកការងារភារកិច្ចសម្រាប់អនុវត្តនៅក្នុងការធ្វើគម្រោងអញ្ចឹងខ្ញុំសន្មតថាប្រជុំមួយថ្ងៃដែរបន្ទាប់ពីបែងចែកការងារយើងចាប់ផ្ដើមមានបែងចែកបុគ្គលិកផ្នែកថ្មីគណៈកម្មការធ្វើការឬក៏សមាជិកក្នុងគម្រោងធ្វើការអញ្ចឹងមានអ្នកខ្លះក៏ចាប់ផ្ដើមរៀបចំបញ្ជីឈ្មោះបុគ្គលិកផ្នែកលក់ដែលត្រូវចូលមកវឹកហាត់គឺខ្ញុំសន្មតថាក៏រៀបចំមួយថ្ងៃបញ្ជូនទៅដល់ទីកន្លែងដែលអនុវត្តបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមឲ្យសមាជិកទិញជួនកាលសមាជិកគាត់អាចទិញជាមួយនឹងថ្ងៃបែងចែកក៏បានដែរយើងអាចទិញ2ថ្ងៃអញ្ចឹងណាដើម្បីកុំឲ្យមានចន្លោះយើងអាចចុះសាកសួរតថ្លៃទិញអញ្ចឹងរយៈពេល2ថ្ងៃក៏បានគឺចាប់ផ្ដើមពីថ្ងៃបែងចែកភារកិច្ចរហូតដល់ថ្ងៃបន្ទាប់ទៀតហើយបន្ទាប់មកទៀតខ្ញុំធ្វើការរៀបចំបន្ទប់បណ្ដុះបណ្ដាលខ្ញុំអាចចាប់ផ្ដើមដំណើរការជាមួយនឹងពេលដែលគណៈពេលព្រោះអីបុគ្គលិកគណៈកម្មការយើងអាចមានច្រើនអ្នកណាហើយក្នុងនោះក៏អាចអ្នកផ្នែកកាន់កាប់ខាងទិញសម្ភារៈក៏អាចជួយរៀបចំបន្ទប់ដែរអញ្ចឹងជួនកាលយើងអាចធ្វើក្នុងថ្ងៃតែមួយអញ្ចឹងក៏បានដែរអញ្ចឹងយើងរៀបចំទៅយើងរៀបចំបន្ទប់2ថ្ងៃអញ្ចឹងទៅឬក៏យើងរៀបចំ2ថ្ងៃ3ថ្ងៃស្រាប់ចិត្តយើងអញ្ចឹងមកក៏បានដែរណាអូខេសន្មតថាយើងរៀបទៅ2ថ្ងៃមកក៏បានដែរ
ok បន្ទាប់មកទៀតគឺយើងដំណើរការណាការដំណើរការយើងអាចនៅរៀបចំឲ្យទៀតទេអញ្ចឹងយើងដំណើរការហើយដំណើរការនេះយើងឧទាហរណ៍យើងដំណើរការម្ដងម្ដងយើងធ្វើតែ2ថ្ងៃទេណាហើយដោយឡែកនៅក្នុងដំណើរការនៃការដំណើរការកម្រងនេះជួនកាលយើងខ្វះសម្ភារៈអញ្ចឹងផ្នែកទិញក៏អាចទៅអនុវត្តទិញសម្ភារៈមកប្រើប្រាស់ទៀតអញ្ចឹងយើងអាច select ទៀតមកក៏បានដែរណាអញ្ចឹងអាស្រ័យណាជួនកាលសកម្មភាពទី5វាអាចលេចមកដែរទឹមគ្នាក៏បានដែរអាស្រ័យលើយើងជួនកាលវាខ្វះសម្ភារៈអញ្ចឹងណាយើងអាចទិញទៀតអូខេបន្ទាប់មកទៀតចូលទៅដល់ទី8គឺនៅពេលដែលកម្រងយើងចប់ឧទាហរណ៍យើងម្ដងម្ដងថ្ងៃយើងត្រូវការវាធ្វើតេស្តអនុវត្តតិចអញ្ចឹងយើងធ្វើបដាទៅណាអូខេយើងអាចធ្វើ2ថ្ងៃណា2ថ្ងៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ហើយបន្ទាប់មកទៀតយើងធ្វើឲ្យគាត់បង្ហាញ role play នឹងវាតម្លៃយើងអាចអនុវត្តនៅថ្ងៃចុងក្រោយនឹងដែរសំទោសគឺថ្ងៃទី13ដែរមុនថ្ងៃចុងក្រោយបន្តិចយើងវាតម្លៃមកធ្វើតេស្តបណ្ដាវាតម្លៃបណ្ដាបន្ទាប់មកទៀតទើបយើងចែក certificate និងប័ណ្ណវគ្គសិក្សាគឺមួយថ្ងៃហ្នឹងគឺយើងអត់អនុវត្តអីទាំងអស់ណាអូខេអញ្ចឹងគម្រោងយើងចប់បានតាន់ពេលវេលាអញ្ចឹងយើងត្រូវមើលប្រសិនបើដំណើរការនៃការធ្វើគម្រោងយើងមានលក្ខណៈយឺតយ៉ាវក្នុងដំណើរការនេះហួសពីការកំណត់ឬការធ្វើការវិភាគកំណត់ពេលវេលារបស់ Gantt chart នេះយើងត្រូវតែព្យាយាមឲ្យលើកទឹកចិត្តបុគ្គលិកក៏ដូចជាសមាជិកក្នុងក្រុមយើងឲ្យគាត់អនុវត្តការងារបានត្រឹមត្រូវតាមពេលវេលាកំណត់ក៏ដូចជាតាមទូនីតិភារកិច្ចជៀសវាងការច្បូកច្បល់ណាអូខេអញ្ចឹងសន្មតថាគម្រោងយើងបញ្ចប់ដោយងាយស្រួលណានេះគ្រាន់តែជាការបែងចែកការវិភាគការងារឲ្យទាន់ពេលវេលាសម្រាប់ការអនុវត្តបែប Gantt chart អញ្ចឹងសង្ឃឹមថាប្រិយមិត្តទទួលយកបាននៅចំណុចខ្វះសំទោសចំណុចដែលខ្ញុំធ្វើការបង្ហាញហើយប្រសិនបើមានចម្ងល់ក៏ដូចជាចង់ដឹងពីចំណេះដឹងថ្មីអាចធ្វើការទំនាក់ទំនងនឹងខ្ញុំតាមរយៈ app YouTube comment ផ្ទាល់តែម្ដងឬក៏ Facebook page ឬក៏អាចសួរផ្ទាល់ប្រសិនបើមិត្តអាចមានចម្ងល់ដែលស្គាល់ខ្ញុំអាចសួរខ្ញុំផ្ទាល់ខ្ញុំបើខ្ញុំចេះខ្ញុំនឹងចែករំលែកតែប្រសិនបើអត់ទេខ្ញុំនឹងផ្សាយជ្រាបធ្វើការបង្ហាញអូខេហើយកុំភ្លេចជួយចុច Subscribe ជាបណ្ដឹង Channel នាងខ្ញុំផងហើយខ្ញុំក៏មានវគ្គសិក្សាភាសាអង់គ្លេស Computer គណិតវិទ្យាគណនេយ្យហើយប្រសិនបើមានការឆ្គាំឆ្គងក្នុងការធ្វើការបត់បង្ហាញនៅពេលនេះសូមខន្តីអភ័យទោសផងដោយសារតែនាងខ្ញុំអត់មានពេលវេលាក្នុងការកាត់តទេគឺធ្វើផ្ទាល់តែម្ដងហើយសូមអរគុណនិងសូមជម្រាបលាជូនពរសំណាងល្អ